ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងដំឡៃមាសបន្តធ្លាក់ថ្លៃ វីដេអូនេះសហការឧបត្ថម្ភដោយ Jayju Praikai Infinity ដែលជាផលិតផលថែរក្សាសម្ផស្សដែលនាំចូលផ្តាច់មុខពីប្រទេសថៃល្អសុទ្ធ100%អាចទំនិញតំណងពេញដុំនិងរាយនិងធ្វើជាដំណាងចាយចាយបន្តតាមរយៈលេខទូរស័ព្ទ09576523593ដ ாம் 0852562និង89 Jayju Praikai Infinity ប្រែក្លាយជីវិតអ្នកឲ្យល្អផុសផង់ នៅថ្ងៃប្រហ័ស្សទី10ខែធ្នូទីផ្សារស៊ីក្នុងការវិនិយោគដំបងតម្លៃមាសបានកើនឡើងពី1834ក្បៀស2ដល់1842ក្បៀស2រួចដំឡៃឥឡូវស្ថិតនៅ1839ក្បៀស4ដុល្លារក្នុង1អោនបាទ1អោននេះគឺស្មើ1ដំឡឹងស្រុកខ្មែរយើងនឹងក្រឡេកទៅមើលពីស្ថានភាពទីផ្សារកាលពីម្សិលមិញមាសបានធ្លាក់ចុះ ពីតម្លៃ1870ក្បៀ៣ក្នុងការជួញដូរដំបូងក្នុងអំឡុងពេលនៃការជួញដូរនៅនៅម៉ោងអាស៊ីនិងអរ៉ុបមាសអាចប្រែប្រួលនៅក្នុងជូ1845ដល់1863ក្នុងអំឡុងពេលជួញដូរទីផ្សារអាមេរិកចំណុចនៅរបាំងមាន1850 1842 1832ដុល្លារជាបន្តបន្តដោយរក្សាស្ថានភាពស្ថិរភាពក្នុងខ្សែ1825ក្បៀស2និងបတ်នៅតម្លៃ1834ក្បៀស1ដុល្លារសហរដ្ឋអាមេរិកក្នុង1អោនយោងតាមខ្សែសូចយនៈកអូខេអូវេងជាបន្តស្រមោលត្រូវបានគេគូ នៅលើបន្តតប្រចាំថ្ងៃនៅលើព័រមៀនមូលដ្ឋានគ្រឹះនេះមាសបានធ្លាក់ចុះប្រមាណ45ដុល្លារកាលពីម្សិលមិញដែលកត្តាជំរុញសំខាន់គឺជាដំណឹងល្អនៃវាក់សាំងនិងកិច្ចពិភាក្សាលើកញ្ចប់ថវិកាថ្មីបាននិយាយពីវាក់សាំងបច្ចុប្បន្នបានបង្កើតនៅរបបគំហើញជាស្ដែងដោយអង់គ្លេសបានចាប់ផ្ដើមទទួលការប្រោរប្រាសវាក់សាំងត្រង់ទ្រាយធំ ឯប្រទេសកាណាដាក៏បានយល់ព្រមប្រោសប្រាសអវក្សັງអូព្រលីសរួចការស្រាវជ្រាវឯករាជនឹងការបង្កើតវក្សັງរបស់ប្រទេសចិនក៏កើតមានជាបន្តបន្តផងដែរវក្សັງនេះចាប់ផ្ដើមប៉ះលុតទ្រងទ្រីធំនឹងដាក់ឲ្យប្រោសប្រាសដែលអនុញ្ញាតឲ្យវិនិយោគិនមើលឃើញពីការងើបឡើងវិញនៃសេដ្ឋកិច្ចនិងការបន្ធូរសម្ពិត្តកាលពីថ្ងៃច័ន្ទមានទទួលបានការជំរុញ ហើយកើនឡើងម្ដងទៀតក្នុងចំហតម្លៃ1875ដុល្លារຕົວយ៉ាងណានៅពេលផែនការជំរុញសាច់ប្រាក់ឈានដល់ភាពជាប់កាំងជាថ្មីម្ដងទៀតគណៈបកទាំងពីរមានការខ្វែងគំនិតគ្នាយ៉ាងខ្លាំងអំពីថាតើត្រូវផ្ដោតជំនួយដល់រដ្ឋនិងរដ្ឋាភិបាលក្នុងតំបន់ផែនការនេះត្រូវបានទុនជាពេលហើយការកើនឡើងរបស់មាសត្រូវទទួលសម្ពាធ ទីផ្សារប្រែពីទិញតលក់ទូបីជំមាសបានធ្លាក់ចុះនៅក្រោមចំណិចតម្រោបាទដ៏សំខាន់1850ក៏ដែរតនន័យនៃភាពរឹងមាំប្រែជាខ្សោយប៉ុន្តែការកើនឡើងនៅតែត្រូវបានគ្រប់គ្រងដោយកតាដូចខាងក្រោមដំឡើងការរៀបរៀងដាល់នៃជំងឺនេះនៅតែធ្ងន់ធ្ងរហើយចំនួនករណីឆ្លងនៅសហរដ្ឋអាមេរិកនៅតែមានការកើនឡើងក្នុងអត្រាខ្ពស់ អ១បាននិយាយអំពីបញ្ហានេះទីផ្សារជាទូទៅជឿជាក់ថាគណៈបកទាំងពីរនៅអាមេរិកនឹងឈានដល់កិច្ចប្រំពរៀងអ១ក្នុងរយៈពេលដ៏ខ្លីដើម្បីជំរុញការអនុវត្តផែនការជំរុញដើម្បីជិះវៀងការបន្តធ្លាក់ចុះនិសេតកិច្ចលើពីនេះទៀតតំណាក់តំណងរវៀងចិននៅអាមេរិកมันមានសញ្ញានៃការបន្ធូរបន្ថយនោះទេគឺបន្ទាប់ពីសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់ចិន ឯច័ន្ទបានឆ្លើយតបយ៉ាងខ្លាំងហើយនឹងដាក់ទណ្ឌកម្មទៅវិញទៅមកបើតាមបច្ចេកទេសសន្ទុះប្រាក់ដុល្លារสหរអាមេរិកបានបាត់បង់ទាត់វិជ្ជមានជាប់គ្នា4នៅលើការ៉ាប្រចាំថ្ងៃហើយការកើនឡើងមានគម្រោងយ៉ាងរឹងមាំទីផ្សារបច្ចុប្បន្នស្ថាងខាងលើមុនឈុំមភាកក្នុងការផ្លាស់ប្តូររយៈពេល5ថ្ងៃនិង8ថ្ងៃខ្សែសូជនាគរ KD ਨੇ ពោមាសបានកើតឡើងដែលបដោតលើចំណិចរបាំង91ក بية 3ដែលឈើលើតារាង4ម៉ៅនៅខាងក្រោមនេះកាត់គ្នានៃសោយនៈកបាល់ឡុងកបាល់ឡុងបាល់ឡុងកត្រូវបានបတ်ភ្ជាប់នៅពេលដែលខ្សែ KD ទៅទីតាំងទៀបក្នុងតារាងរយៈពេល1ម៉ៅសន្ទុផរ៉ាដុល្លារសហរដ្ឋអាមេរិកប្រែប្រួលយ៉ាងខ្លាំង មាសមានការបង់ផ្អែកលើតម្លៃ1832ដុល្លារលើកំនុះតាងប្រចាំថ្ងៃឲ្យខ្សែ KD ប្រសពឆ្លងលើកំនុះតាង4ម៉ោងដែលត្រូវបានរៀបរៀងដោយមជ្ឈមភាកផ្លាស់ប្តូររយៈពេល5ថ្ងៃនិង8ថ្ងៃខ្សែឯខ្សែ KD មានកម្រិតទៀបនៅលើការ៉ារយៈពេល1ម៉ោង របាសោជនកកបលិនកើអបែនធ្លែកចុះក្រោមហើយខ្សែ KD ប្រសពគ្នាបាទរៀងប្របាក់អានតិចហើយបាទទៅសេមករៀងប្របាក់បន្តិចប្រិយមិត្តបងប្អូនក្នុងរយៈពេលខ្លីយើងនឹងបដោតលឺទីតាំងតម្លៃ1847នៃមាសទីតាំងជំនួយ1836 1831និង1825 មេតការសម្រាប់ការវិនិច្ឆ័យលក់មាសនៅតំបន់1844និង1848គ្រប់គ្រងហានិភ័យ1853កំណត់គោលដៅ1836 1832និង1827ប្រសិនបើទីផ្សារធ្លាក់ចោទទៀបការពីរម្សលមិនបាទផត់តម្លៃ1000 825មានឱកាសសាកល្បងនៅតម្លៃ1820និង1812អូបាទអញ្ចឹងមើលឃើញថាតម្លៃមាសគឺបានធ្លាក់ចុះបាទយ៉ាងកំហុកតែម្ដងអញ្ចឹងបងប្អូនដែរមានលុយណាអាចបាទអាចតាក់ទងអាចតាក់ទងដើម្បីទិញបាទមាសឬក៏អាចទៅទីផ្សារដែលយើងធ្លាប់ទិញណាអាចបានបាទអាចបាន ដោយសារតែយើងដឹងស្រាប់ហើយទីផ្សារមាសគឺមានចុះមានឡើងជាប្រចាំថ្ងៃក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះចាប់ផ្ដើមពីការផលវត្តវ៉ាក់សាំង COVID-19 មកឃើញថាមាសបន្តធ្លាក់ថ្លៃណែបន្តធ្លាក់ថ្លៃអញ្ចឹងបងប្អូនដែលគេហៅថាត្រៀមលុយសម្រាប់ទិញមាសណែអាចបាទអាចទិញមាសតក់ ក្នុងកំឡុងពេលនេះអាចចំណេញនៅពេលក្រោយដោយសារតែមីវាអាចធ្លាក់ចុះកាន់តែខ្លាំងបន្តទៀតហើយនៅពេលខាងមុខយើងក៏សង្ឃឹមថាវានឹងអាចឡើងវិញដូចគ្នាអញ្ចឹងតធានតនឹង program មួយនេះបើសិនជាលើកទៅលើលួតត្រូវខុសដោយប ቃ ាណាមួយនោះក៏សំខាន់តែអភ័យទោសផងហើយបើប្រេកយមិតពេញចិត្តនឹងការប៉ឡុតជាវីដេអូរបស់ admin standard នោះសូមកំភ្លិចចុចពាក្យជៀវ ឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែរជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលា